អតីតខ្សែការពីឆ្វេងក្រុម Arsenal និង Chelsea លោក Ashley Cole ធ្លាប់បានធ្វើជាភ្ញៀវកិត្តិយសពិសេសមួយនៅក្នុងកម្មវិធី Monday Night Football កាលពីឆ្នាំទៅដោយគាត់ថែមទាំងត្រូវបានគេសួរសំណួរចាក់ដោតមួយចំនួនផងដែរអំឡុងកិច្ចសម្ភាសន៍នោះជាក់ស្ដែង Cole ត្រូវបានគេចាត់ទុកថាជាអតីតខ្សែការពីដូចឆ្នាំបំផុតម្នាក់អំឡុងពេលគាត់នៅប្រកបអាជីពជាកីឡាករហើយគាត់ថែមទាំងបានប្រជុំមុខជាមួយកីឡាករកំពូលជាច្រើនរូបផងដែរមិនថាការប្រកួតនៅក្នុងលីកកំពូលអង់គ្លេសឬពានរង្វាន់អឺរ៉ុបនោះទេយ៉ាងណាមិញដោយនិយាយអំពីបទពិសោធន៍នៅក្នុងការធ្វើជាខ្សែការពីនេះខូលត្រូវបានគេសាកសួរថាតើកីឡាកររូបណាដែលគាត់គិតថាមានភាពលំបាកបំផុតពេលគាត់ជួបប្រទះនៅលើទីលានប្រកួតរវាងគ្រីស្ទីណូរ៉ូណាល់ដូនិងលីយ៉ូណែលមេស៊ីភ្លាមនោះខូលបានឆ្លើយតបវិញដោយគ្មានការស្ទាក់ស្ទើរខ្ញុំគិតថាម្នាក់នោះត្រូវតែជាមេស៊ីប្រកាសណាស់ថាគេតែងតែនិយាយច្រើនអំពីរ៉ូណាល់ដូព្រោះខ្ញុំធ្លាប់ប្រជុំមុខជាមួយគាត់ច្រើនជាងប៉ុន្តែនៅពេលនោះខ្ញុំគិតថាមេស៊ីពិតជាពិបាកខ្លាំងសម្រាប់ខ្ញុំប៉ុន្តែខ្ញុំនិយាយម្ដងទៀតគាត់មិនអាចសុទ្ធបញ្ចូលទីបានឡើយនៅពេលដែលលេងទល់នឹងខ្ញុំម្ដងគីឡាន អេមបាប៉េ បំបែកកំណត់ត្រាពិសេសមួយរបស់ Messi ក្រោយជួយ Paris Saint-Germain ឈរកំពូលតារាងវគ្គចែកពូល UEFA Champions League ខ្សែប្រយុទ្ធ Kylian Mbappe របស់ក្លឹប Paris Saint-Germain ក្លាយជាកីឡាករវ័យក្មេងបំផុតនៅក្នុងប្រវត្តិសាស្ត្រ UEFA Champions League ដើម្បីបានបំបែកកំណត់ត្រារកបាន20គ្រាប់នៅក្នុងការប្រកួតពានរង្វាន់នេះដែលធ្លាប់ធ្វើបានដោយ Lionel Messi Mbappe សុតបាល់ពេលនឹងទីនៅនាទីទី42ទល់នឹងក្រុម Istanbul Başakşehir កាលពីថ្ងៃពុធដែលនាំឲ្យ Paris Saint-Germain នាំមុខ3ទល់នឹង0ក្រោយពីNeymar រកបាន2គ្រាប់នៅដើមតង់ទី1នៅក្នុងវ័យ21ឆ្នាំនិង355ថ្ងៃ Mbappe គឺជាកីឡាករវ័យក្មេងបំផុតដែលអាចរកបាន20គ្រាប់នៅក្នុងអាជីពរបស់ខ្លួននៅ Champions League នេះមានន័យថារូបគេបានបំបែកកំណត់ត្រាចាស់របស់ Lionel Messi ដែលមានគ្រាប់បាន20គ្រាប់នៅពេលមានវ័យ22ឆ្នាំនិង266ថ្ងៃកីឡាករ Inter Milan ម្នាក់និយាយថាគេកំពុងស្ថិតនៅក្នុងចំណោមខ្សែប្រយុទ្ធកំពូលទាំង5នៅក្នុងលោកកីឡាកររ៉ូម៉ាលូលូកាគូជឿជាក់ថារូបគេគឺជាខ្សែប្រយុទ្ធម្នាក់ក្នុងចំណោមខ្សែប្រយុទ្ធល្អបំផុតទាំង5នៅលើពិភពលោកនាពេលបច្ចុប្បន្នជាក់ស្ដែងខ្សែប្រយុទ្ធរបស់ក្រុម Inter Milan រូបនេះបានបង្ហាញទំនួលលេងគួរឲ្យចាប់អារម្មណ៍បំផុតមួយសម្រាប់ក្រុមនៅក្នុងក្របខ័ណ្ឌ Serie A រដូវកាលនេះដោយគេអាចរកបាន12គ្រាប់នៅគ្រប់ព្រឹត្តិការណ៍ទាំងអស់ក្នុងការបង្ហាញខ្លួនត្រឹមតែ13លើកតែប៉ុណ្ណោះជាការពិតណាស់លូកាគូគឺជាផ្នែកដ៏សំខាន់បំផុតមួយនៅក្នុងក្រុមរបស់គ្រូបង្វឹកលោកអេនតូនីញ៉ូកុនតេបន្ទាប់ពីអាចសុទ្ធបញ្ជូលទីបាន55គ្រាប់សម្រាប់ទាំងក្លឹបនិងជម្រើសជាតិពោលគឺតាំងពីការចាប់ផ្ដើមរដូវកាល 2019-2020 មកមិនតែប៉ុណ្ណោះកីឡាករសញ្ជាតិបែលស៊ិករូបនេះបានរកឃើញពីទម្រង់លេងដ៏លេចធ្លោរបស់គេសាជាថ្មីក្រោយពីបានតស៊ូអស់មួយរយៈពេលនៅក្នុងក្រុមបីសាច់ក្រហម Manchester Unitedគណៈពេលឥឡូវនេះលូកាគូបានក្លាយជាខ្សែប្រយុទ្ធម្នាក់ដែលកំពុងធ្វើព្យុះធ្វើភ្លៀងទាំងនៅក្នុងលីកនិងពានអឺរ៉ុបហើយយ៉ាងណាមិញដោយនិយាយទៅកាន់ Friend Football ខ្សែប្រយុទ្ធវ័យ27ឆ្នាំរូបនេះបានបញ្ជាក់ថាក្នុងរយៈពេល5ខែកន្លងមកនេះខ្ញុំគឺជាម្នាក់ក្នុងចំណោមខ្សែប្រយុទ្ធកំពូលទាំង5នៅលើលោកហើយនៅតែមានកីឡាករដែលអាចរកបានគ្រាប់បាល់ជាច្រើនជាងនេះប៉ុន្តែត្រឹម5នេះហើយហើយខ្ញុំមិនចង់ផ្ដល់ចំណាត់ថ្នាក់ដល់ពួកគេទេដែលគ្រាន់តែដឹងថាខ្ញុំជាម្នាក់ក្នុងចំណោមពួកគេទាំងនោះជីវិនទូចង់ដាក់បញ្ចូលតារាឆ្នាំខ្លួនរូបនេះដើម្បីទាញយក Pogba មកកាន់ទឹកដី Serie A វិញក្រុមបេសាយក្រហម Manchester United អាចទទួលបានការចុះហត្ថលេខាលើខ្សែប្រយុទ្ធ Pogba ប្រសិនណាបុព្វល Pogba វិលត្រឡប់ទៅកាន់ទីក្រុងទូរិនវិញដោយធ្វើជាផ្នែកមួយនៃកិច្ចព្រមព្រៀងដោះដូរមួយនេះជាក់ស្ដែងភ្នាក់ងារផ្ទាល់ខ្លួនរបស់ Pogba គឺលោក Mino Raiola បានបង្ហាញពីភាពសង្ស័យកាន់តែខ្លាំងមួយផ្សេងទៀតកាលពីពេលថ្មីៗនេះដោយបានប្រកាសថាអាជីពរបស់កីឡាករសញ្ជាតិបារាំងនៅក្លឹប Manchester United គឺត្រូវចប់សពគ្រប់អស់ហើយហើយយ៉ាងណាមិញយោងតាមរបាយការណ៍ពី The Athletic បានឲ្យដឹងថាក្រុម Juventus ពេលនេះបានបង្ហាញពីចំណាប់អារម្មណ៍របស់ពួកគេដើម្បីចុះហត្ថលេខាលើអតីតកីឡាកររបស់ខ្លួនត្រឡប់មកវិញហើយថែមទាំងបានបើកកិច្ចព្រមព្រៀងដោះដូរមួយដោយរួមបញ្ចូលទាំងកីឡាករ Dybala ក្នុងនោះផងដែរគួររំលឹកផងដែរថាក្រុម Manchester United ក៏ធ្លាប់បានបង្ហាញពីចំណាប់អារម្មណ៍របស់ពួកគេយ៉ាងខ្លាំងក្នុងការចុះហត្ថលេខានាំយក Dybala មកកាន់ទឹកដី Old Trafford កាលពីឆ្នាំមុនផងដែរប៉ុន្តែនៅចុងបញ្ចប់នៃកិច្ចពិភាក្សាជាមួយខ្សែប្រយុទ្ធសញ្ជាតិអសង្គ្រោះរូបនេះត្រូវបានបរាជ័យទៅវិញ
មិនតែប៉ុណ្ណោះឌីបាឡាកំពុងជួបប្រទះការលំបាកជាច្រើននៅក្រោមការដឹកនាំរបស់គ្រូបង្វឹកចំនួនថ្មីលោកអង់ទ្រីផូឡូដូច្នេះកិច្ចព្រមព្រៀងដោះដូរមួយត្រូវបានគេរំពឹងថានឹងអាចកើតមានឡើងដោយសារតែវានឹងផ្ដល់អត្ថប្រយោជន៍ដល់ភាគីទាំងសងខាងInter Milan ត្រៀមស្នើសុំខ្ចីជើងតារាឆ្នាំរបស់ក្រុម Barcelona ម្នាក់បូករួមជាមួយជំរើសទិញផ្ដាច់ក្នុងខែមករាខាងមុខនេះក្រុម Inter Milan ត្រូវបានគេរាយការណ៍ថាកំពុងចង់ធានាដល់ការចុះហត្ថលេខាលើខ្សែការពាររបស់ក្លឹប Barcelona គឺក្លាករ Junior Foodball នៅក្នុងទីផ្សារដោះដូរក្លាករដែលបើកដំណើរការឡើងវិញនាខែមករាខាងមុខនេះជាក់ស្ដែងក្លាករវ័យ24ឆ្នាំរូបនេះត្រូវបានចាត់ទុកថាជាចំណែកលើសមួយនៅឯទឹកដី Khmer Nu ហើយរបាយការណ៍ជាច្រើនបានលើកឡើងថាធ្វើពោកំពុងស្ថិតនៅក្នុងចំណោមក្លាករដែលក្លឹបកំពុងត្រៀមឲ្យចាក់ចែងនៅខែក្រោយនេះដើម្បីកាត់បន្ថយចំណាយដ៏ច្រើននៅក្នុងក្លឹបហើយយ៉ាងណាមិញយោងតាមរបាយការណ៍ពី Euro Sport ថ្មីៗនេះបានបង្ហាញឲ្យដឹងថាក្លឹប Serie A កំពុងស្ថិតនៅក្នុងជំហរដើម្បីចុះហត្ថលេខាលើធ្វើពោស្របពេលដែលគ្រូបង្វឹកលោក Antonio Conte ត្រៀមផ្ដល់ជូននូវកិច្ចសន្យាខ្ចីជើងដោយបូករួមជាមួយនឹងជំរើសទិញផ្ដាច់ផងដែរសម្រាប់ខ្សែការពាររូបនេះមិនតែប៉ុណ្ណោះរបាយការណ៍ដដែលបានបញ្ជាក់ទៀតថាក្លឹបគូប្រជែងផ្សេងទៀតនៅក្នុងក្របខ័ណ្ឌ Serie A ដែលមានដូចជា Napoli, Atalanta ក៏កំពុងបង្ហាញការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើធ្វើពោផងដែរគួរបញ្ជាក់ផងដែរថាអតីតកីឡាកររបស់ក្រុម Real Betis រូបនេះទើបតែបានបង្ហាញខ្លួនត្រឹមតែ5ប្រកួតប៉ុណ្ណោះក្រោមការដឹកនាំរបស់លោក Ronald Koeman សម្រាប់រដូវកាល 2020-2021 នេះដោយចូលលេងបានត្រឹមតែ192នាទីប៉ុណ្ណោះMourinho និយាយថាក្រុមមួយដែលទើបធ្លាក់ពី UEFA Champions League មានភាគរយខ្ពស់ក្នុងការឈ្នះ Europa League លោកចូស Mourinho បានបង្ហាញការជឿជាក់ថាក្រុម Manchester United ពេលនេះជាក្រុមមួយដែលមានភាគរយខ្ពស់ក្នុងការឈ្នះពាន Europa League ក្រុមបេសាយក្រហម Manchester United បានរងបរាជ័យ 3-2 ក្រុមថ្មីជើងរបស់ Red Bull Leipzig កាលពីយប់ថ្ងៃអង្គារដែលមានន័យថាពួកគេមិនអាចឈានដល់វគ្គ16ក្រុមចុងក្រោយ UEFA Champions League បាននោះទេទោះយ៉ាងណាក្តីក្រុមរបស់លោក Ole Gunnar Solskjaer បានចូលរួមការប្រកួត Europa League វគ្គ32ក្រុមក្រោយឈរលេខ3ក្រោយការបញ្ចប់វគ្គចែកពូល UEFA Champions League ហើយអ្នកចាត់ការក្លឹប Tottenham Hotspur លោក Jose Mourinho ដែលធ្លាប់ដឹកនាំក្រុមបីសាយក្រហមក្រុមចន្លោះឆ្នាំ2016ដល់ឆ្នាំ2018យល់ឃើញថា Manchester United ជាបេក្ខភាពជួមមុខដែលអាចលើកពាន Europa League ក្រោយធ្លាក់ចេញពី Champions Leagueលោកចូសមូរីញ៉ូបាននិយាយថា Manchester City ខ្លាចជាក្រុមមួយដែលមានប្រៀបក្នុងការឈ្នះការប្រកួត Europa League ក្រុមដែលធ្លាក់ចេញពី Champions League គឺជាក្រុមខ្លាំងហើយជាទូទៅមិនមែននៅកម្រិត Europa League នោះទេ Manchester United គឺស្ថិតក្នុងចំណោមក្រុមធំធំពូលនេះពិតជាពិបាកជាមួយ Paris Saint-Germain និង Leipzig យើងដឹងថាវាមិនមែនងាយស្រួលនោះទេសម្រាប់ក្រុមណាមួយក្នុងចំណោមពួកគេឡើយ